សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកធ្វើការអាប់ដេតជាមួយនឹង Hero ថ្មីដែលមានឈ្មោះថា Nolan ហើយវាជាប្រភេទ Hero Assassin ហើយខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងការវាយ Basic Attack ហើយជាមួយនឹងការប្រើ Skill នីមួយៗរបស់ Hero ហ្នឹងអញ្ចឹងនេះគឺជាការវាយ Basic Attack ហើយចំពោះការវាយ Basic Attack ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាកាន់តវាយល្បឿននៃការវាយ Basic Attack ហ្នឹងក៏កាន់តែលឿនដូចគ្នាអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចមើលជាមួយនឹង Passive វានៅខាងក្រោមបានអ្នកទាំងអស់គ្នាគឺវាលោតដូចជាមួយនឹងការវាយ Basicអត្ថកថារបស់មីយ៉ាអញ្ចឹងនេះគឺជា skill ទី1របស់ Nolan នៅពេលដែលយើងប្រើ skill ទី1ទៅគឺវានឹង load សញ្ញានៅខាងក្រោមជើង enemy ហ្នឹងហើយអាសញ្ញាហ្នឹងនៅពេលដែលមាន2ប៉ះគ្នាគឺវានឹងផ្ទុះហើយធ្វើឲ្យ enemy stun មកផ្លែតហើយ CD damage បន្ថែមទៀតហើយនេះគឺជា skill ទី2របស់ Nolan នៅពេលដែល Nolan ដាស់ទៅមុខឬក៏ដាស់មកក្រោយហ្នឹងវាចេញសញ្ញាបែបហ្នឹងហើយនៅពេលដែលវាបោកបែបហ្នឹងហើយគឺវាធ្វើឲ្យ enemy stun ហើយមាន damage នៅក្នុងហ្នឹងបន្ថែមទៀតហើយនេះគឺជា skill ទី3របស់ Nolan ហើយចំពោះ skill ទី3ហ្នឹងគឺវាសំខាន់ចំពោះ Nolan ខ្លាំងមែនតើអ្នកគ្នានៅពេលដែលប្រើ skill ទៅNolan គឺដាស់មកខាងក្រោយអ្នកទាំងអស់គ្នាអញ្ចឹងគឺទំនងខ្លាំងមែនតើហើយដូចខ្ញុំបញ្ជាក់អញ្ចឹងនៅពេលដែលអាឆ្នោតទាំងពីរហ្នឹងវាប៉ះគ្នាគឺវាធ្វើឲ្យ enemy knock down ហើយ CD damage នៅក្នុងហ្នឹងថែមទៀតអញ្ចឹងវាពិតជាកប់ស្រីខ្លាំងមែនតើអញ្ចឹងនេះគឺជាការ combo skill ជាមួយនឹងការវាយ basic attack អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាប្រើ skill ទៅលើ enemy ហើយអ្នកទាំងអស់គ្នាវាយជាមួយនឹង basic attack ហ្នឹងគឺវានឹងធ្វើឲ្យNolan មានជាមួយនឹង damage កាន់តែច្រើនហើយធ្វើឲ្យ enemy stun នៅនឹងទៀតអ្នកអស់គ្នាអញ្ចឹងគឺវាអែមខ្លាំងមែនទែនតែខ្ញុំសូមមកបញ្ជាក់ចំពោះ skill ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាប្រើទៅហើយអាសញ្ញាខាងក្រោមហ្នឹងវាអត់ជាប់គ្នាគឺវាអត់ផ្ទុះទេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់ទោះវាមានសញ្ញាហ្នឹង2ក៏ដោយតែលុះត្រាតែវាជាប់គ្នាបានវាផ្ទុះឡើងអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងវាមានថាប៉ុណ្ណឹងទេចំពោះការ combo skill ណាមិនថាអ្នកទាំងអស់គ្នា combo skill និង skill ឬក៏ combo skill ជាមួយនឹងការវាយ basic attack អ្នកទាំងអស់គ្នាអាហ្នឹងគឺវាមានតែប៉ុណ្ណឹងទេអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងព័ត៌មានថ្មីថ្មីទាក់ទងជាមួយនឹង Mobile Legends អីអ្នកទាំងអស់គ្នាកុំភ្លេចទីការជួយចុច like និង follow page របស់ខ្ញុំម្នាក់មួយហើយបើសិនជាអ្នកទាំងអស់គ្នាទស្សនាវីដេអូនេះនៅក្នុង YouTube Channel អ្នកទាំងអស់គ្នាកុំភ្លេចទីការជួយចុច subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយៗទៀត